Okay, so today we're going to talk about the EUC Cambodia. EUC Cambodia, and this is the main trip to EUC, and we're going to talk about the same thing. We're going to talk about the EUC Cambodia. We're going to talk about the main trip. Chúng dân ở tây phía nước dân đang làm nông dân lên này từ xã đồng rẫy và chờ complete tham quan tuần nào video chỉ bắt đầu được đẹp mà. Hoi đi ai bà. Yeah. Từ bận chuyện. Ok, ở đây cứ dùng chỗ từ bận chuyện sẵn. Mui. บางปอกตัวไหนบางปอกตัวไหนนี่ยังหายไปอีกชิ้นหนึ่งเพิ่มด้วยชิ้นแรงเทียบ
Okay, ឥឡូវយើងបានចេញពីស្រះដំរីពីពឹងជ្រួញឥឡូវយើងតដំណើរទៅខាងលើទៅក្នុងទៅបងធំហើយនឹងបន្តមកទៀតគឺយើងនឹងទៅស្រះដំរីផងដែរតែផ្លូវគឺវាអត់ស្រួលទេតែយើងជិះអត់អីផងដែរចិត្តបាត់ពិសោធន៍ថ្មីមួយដែរគឺឡើងគឺឡើងក្នុងកលែនតែសារមុនគឺពួកយើងបានធ្វើឡើងក្នុងក្រមដល់ក្នុងក្រមគឺផ្លូវចម្ងាយផ្លូវគឺជិតទេតែឥឡូវនេះគឺក្នុងកលែនមកបានហើយរៀងទៅដល់យើងនឹងទៅដល់ស្រះដំរីអូបាទទាំង3នាក់មកពីក្រោយហើយបាទសួស្តីឥឡូវនេះយើងនៅជានៅលើភ្នំកលែននៅជាកន្លែងលក់ផ្លូវឡើងទៅប្រអងធំហើយឥឡូវនេះចាប់ចេញដំណើរទៅទៀតទៅស្រះដំរីបាទហើយអញ្ចឹងយើងចាំមើលតាមផ្លូវរបស់គ្នាបាទនិយាយពីអារម្មណ៍វិញគឺបាទខ្លាចហើយលឿនបាទពីជើងភ្នំមកដល់កន្លែងនេះគឺយើងតិចអស់តិចទេគឺវាលឿនហើយទួលអារម្មណ៍ថាលឿនល្បឿនក៏លឿនបាទនេះគឺដល់ដល់ស្ពានមួយកន្លែងនេះផ្លូវចូលមួយចាស់ហើយឥឡូវយើងទៅផ្លូវថ្មីឡើងនេះបាទឥឡូវនេះគឺយើងដល់ផ្លូវលេខ8ហើយបាទ